បាទលោកអ្នកនាងជាទីមេត្រីថ្មីថ្មីនេះអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានបង្កើតសមាគមថ្មីមួយដែលលោកដាក់ឈ្មោះថាសមាគមលើកដំកើងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមអញ្ជើញលោកអ្នកនាងទស្សនាបទសម្ភាសន៍មួយជាមួយលោកសំរងស៊ីអំពីមូលហេតុនៃការបង្កើតសមាគមរបស់លោកនេះនិងមតិទស្សនៈរបស់លោកមួយចំនួនស្ដីអំពីស្ថានភាពនយោបាយនៅកម្ពុជាបទសម្ភាសន៍នេះខ្ញុំបាទបានសម្ភាសន៍ជាមួយនឹងលោកសំរងស៊ីនៅក្នុងការផ្សាយវិទ្យុរបស់យើងនៅមុននេះបន្តិចបាទសូមអញ្ជើញទស្សនាដូចតទៅបាទការដែលលោកអញ្ជើញមកកាន់ប្រទេសនូវែលសេឡង់នេះគឺជាផ្នែកមួយនៃការពង្រីកបណ្ដាញសមាគមលើកដំកើងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជារបស់លោកដែលទើបបង្កើតថ្មីនេះឬមួយក៏លោកមានទិសដៅបែបណាដែរបាទសូមអញ្ជើញបាទគោលដៅចម្បងនៃទស្សនកិច្ចរបស់ខ្ញុំនៅប្រទេសអូស្ត្រាលីនិងប្រទេសញូហ្សេឡង់គឺដើម្បីពង្រឹងនិងពង្រីកបណ្ដាញសមាគមលើកដំកើងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាដែលខ្ញុំទើបតែបង្កើតសមាគមនេះគឺមានសមាជិកមានតំណាងមានសាខានៅទូទាំងពិភពលោកគឺនៅក្នុងប្រទេសកម្ពុជាលើទឹកដីប្រទេសកម្ពុជាក៏មានហើយនៅតាមអេនីសមុទ្រនៅតាមប្រទេសនានាដែលមានជនជាតិខ្មែររស់នៅក៏មានហើយបំណងទី2គឺមកជួបអិសរជននៃប្រទេសអូស្ត្រាលីនិងនៃប្រទេសញូហ្សេឡង់ខ្ញុំបានជួបតំណាងរាស្ត្រមួយចំនួនហើយថ្ងៃនេះបានជួបលោកចាវ៉ៃក្រុងនៃទីក្រុងអូកឡែនដែលជាទីក្រុងធំជាងគេបង្អស់នៅប្រទេសញូហ្សេឡង់ហើយអិសរជនដែលខ្ញុំបានជួបនោះឈ្មោះលោក Phil Goff គាត់ក៏ធ្លាប់ធ្វើជារដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសញូហ្សេឡង់គាត់យល់ពីកិច្ចការបរទេសយ៉ាងច្បាស់ហើយគាត់គ្រប់គ្រងពេញទំហឹងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទតើសមាគមលើកដំកើងលទ្ធិប្រជាធិបតេយ្យនេះមានទិសដៅយ៉ាងណាឲ្យជាក់លាក់តើមានទិសដៅជារបៀបអង្គការសមាគមក្រៅរដ្ឋាភិបាលឬមួយក៏អាចនឹងជាសមាគមមួយដែលអាចក្លាយទៅជាគណៈបកនយោបាយសូមជឿអ្នកដាំមិនមែនជាគណៈបកនយោបាយទេសមាគមគឺជាសមាគមដែលក្របខណ្ឌដែលរៀបចំធ្វើនោះគឺធ្វើតាមច្បាប់បារាំងទីតាំងស្ថាបការគឺនៅទីក្រុងប៉ារីតែកម្មវត្ថុសមាគមនោះគឺជំរុញលទ្ធិប្រជាធិបតេយ្យឲ្យកាន់តែរីកចម្រើននៅប្រទេសកម្ពុជាដោយថាជំរុញឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតជំរុញឲ្យមានការបណ្ដុះបណ្ដាលផ្សព្វផ្សាយព័ត៌មានដើម្បីឲ្យប្រជាពលរដ្ឋយកទៅខ្លាំងខ្លែងហើយយកទៅគិតគូរខ្លួនឯងជ្រើសរើសគណៈបកណានិងខ្ញុំមិនទៅនិយាយលើកពីគណៈបកណាឬមួយប្រឆាំងគណៈបកណាទេសមាគមនឹងគឺធ្វើម៉េចឲ្យតែមានអធិបតេយ្យគឺមានការបោះឆ្នោតត្រឹមត្រូវឲ្យតែបោះឆ្នោតត្រឹមត្រូវមានលក្ខណៈសេរីយុត្តិធម៌ដែលអាចទទួលយកបាននឹងហើយជាការលើកដំកើងលទ្ធិប្រជាធិបតេយ្យបាទទន្ទឹមនឹងលោកសំរងស៊ីបានបង្កើតសមាគមលើកដំកើងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះលោកសំរងស៊ីប្រកាសជាបានឃើញហើយនៅតាមបណ្ដាញព័ត៌មានស្ទើរតែទូទាំងពិភពលោកចំណងជើងធំធំរបស់គេមានជាឧទាហរណ៍លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកំពុងតែដល់ដង្ហើមចុងក្រោយលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាស្លាប់បាត់បង់ទៅហើយឯជាដើមតើលោកនឹងលើកដំកើងយ៉ាងណានៅពេលដែលពិភពលោកកំពុង
ងមើលឃើញថាប្រជាធិបតេយ្យនៅប្រទេសកម្ពុជាកំពុងតែរលត់ដង្ហើមបាត់ជីវិតនេះខ្ញុំមិនអស់សង្ឃឹមទេពីព្រោះស្ថានភាពអាចប្រែប្រួលក្នុងរយៈពេលដ៏ខ្លីបើយើងធ្វើកម្មភាពយើងធ្វើចលនានៅទូទាំងពិភពលោកឲ្យគេជួយជំរុញឲ្យមានការបោះឆ្នោតត្រឹមត្រូវនៅប្រទេសកម្ពុជាការបោះឆ្នោតត្រឹមត្រូវនឹងហើយគឺជាការលើកតម្កើងតតិប្រជាធិបតេយ្យដូច្នេះខ្ញុំកំពុងតែតាក់ទងអ្នកដែលគេមានការចាប់អារម្មណ៍ចំពោះប្រទេសកម្ពុជាហើយគេមានអធិបុលនៅលើឆាកនយោបាយអន្តរជាតិនៅតាមប្រទេសនីមួយៗទូទាំងពិភពលោកឲ្យគេសហការគ្នាឲ្យមានការធ្វើការជាក់ស្ដែងដើម្បីធ្វើម៉េចដាក់សម្ពាធប្រមានអញ្ញាធម៌នៅប្រទេសកម្ពុជាថាតើតើរៀបចំការបោះឆ្នោតដែលទទួលយកបានការបោះឆ្នោតដែលមានភាពស្របច្បាប់តាមលក្ខណៈអន្តរជាតិហើយបើការបោះឆ្នោតមិនត្រឹមត្រូវទេរដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតមិនត្រឹមត្រូវរដ្ឋាភិបាលនោះគឺអត់មានភាពស្របច្បាប់ទេអត់មាននរណាទទួលស្គាល់គេអត់សហការជាមួយទេនោះនឹងមានវិបត្តិធំហើយបើមាននរណាគណៈបកណាក្រុមណាចង់ក្រាញអំណាចដោយមិនមានការរៀបចំការបោះឆ្នោតដែលអន្តរជាតិដែលប្រជារាស្ត្រខ្មែរទទួលយកបានដូច្នេះការរៀបចំការបោះឆ្នោតនេះសំខាន់ណាស់ហើយខ្ញុំក៏ឆ្លៀតឱកាសនេះសូមអំពាវនាវឲ្យបងប្អូនជនរួមជាតិមួយយុវជនតែមិនទាន់មានឈ្មោះនៅលើបញ្ជីឈ្មោះអ្នកបោះឆ្នោតសូមប្រញាប់ប្រញាល់ទៅចុះឈ្មោះឲ្យទាន់ពេលវេលាទោះជាស្ថានភាពប្រែប្រួលយ៉ាងម៉េចក៏ដោយយើងត្រូវតែការពារសិទ្ធិរបស់យើងសិទ្ធិក្នុងការសម្រេចវាសនាប្រទេសជាតិរបស់យើងតាមរយៈការបោះឆ្នោតដូច្នេះយើងត្រូវត្រៀមខ្លួនបោះឆ្នោតយើងនឹងមានការបោះឆ្នោតតាមអ្វីដែលខ្ញុំខំខិតខំជំរុញនឹងគឺនឹងមានការបោះឆ្នោតដែលយើងអាចទទួលយកបានតែបើមិនមានការបោះឆ្នោតដែលយើងមិនអាចទទួលយកបានទេនោះនឹងមានវិបត្តិអីផ្សេងទៀតប៉ុន្តែខ្ញុំដូចថាមានជំនឿថាយើងអាចស្ដារស្ថានភាពបានតែសូមក្នុងខណៈដែលយើងកំពុងតែខិតខំស្ដារស្ថានភាពនេះទោះជាមិនទាន់បានលទ្ធផលយ៉ាងណាក៏ដោយសូមបងប្អូនអញ្ជើញទៅចុះឈ្មោះដើម្បីការពាររក្សាសិទ្ធិបោះឆ្នោតរបស់បងប្អូនគួយគួយម្នាក់បាទអរគុណលោកសំរិទ្ធីមានមតិច្រើនណាស់ថាពេលនេះប្រធានគណៈបកសង្គ្រោះជាតិគឺលោកកុំសខាត្រូវគេចាប់ដាក់ពន្ធនាគារពីបទក្បត់ជាតិហើយអាចនឹងប្រឈមមុខក្នុងការជាប់ពន្ធនាគារពី15ទៅ30ឆ្នាំហើយក្រៅពីនឹងមានអ្នកវិភាគក្រៅឆាកនឹងច្រើនណាស់ថាអាចខាងរដ្ឋាភិបាលអាចខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់មេគណៈបកសង្គ្រោះជាតិពេលនេះដាក់ពន្ធនាគារហើយអាចងាកទៅចាប់ដៃជាមួយនឹងអតីតមេគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីខ្លួនឯងតែម្ដងហើយខ្ញុំក៏ចាប់អារម្មណ៍នឹងពាក្យប្រសាសន៍របស់លោកសំរងស៊ីមានប្រសាសន៍មិញនេះដែរថាមានជំនឿថាស្ថានភាពអាចនឹងធូរស្រាលអ្វីត្បិតតែពេលនេះមិនទាន់លទ្ធផលជាដាច់តើពីខាងគណៈបកប្រជាជនកម្ពុជាតើពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលចាប់មេដែលកំពុងតែកាន់ការនេះដាក់ពន្ធនាគារហើយមានព្យាយាមតាក់ទងអតីតមេនឹងទេដើម្បីសម្របសម្រួលទេសូមជឿញខ្ញុំបដិសេធដាច់អហង្ការលទ្ធភាពថាមាននរណាអាចបំបែកគណៈបកសង្គ្រោះជាតិបំបែកអ្នកសាហាជាតិគឺมันបានដាច់ខាតគឺខ្ញុំបដិញ្ញាចិត្តថាខ្ញុំនៅស្មោះត្រង់
ជាមួយប្រជារាស្ត្រខ្មែរជាមួយប្រទេសជាតិមាតុភូមិរបស់ខ្ញុំគ្មាននរណាអាចអស់ជាងខ្ញុំបានទេទឹកលុយប៉ុន្មានក៏ខ្ញុំមិនលក់ឧត្តមគតិរបស់ខ្ញុំដាច់ខាតសំឡត់ខ្ញុំយ៉ាងណាក៏ខ្ញុំអត់ខ្លាចយើងត្រូវតែចូលរួមទាំងអស់គ្នាក្នុងការបោះឆ្នោតអញ្ចឹងហើយបានពេលដែលខ្ញុំកំពុងតែជំរុញជាមួយនឹងអ្នកស្នាហាជាតិអ្នកប្រជាធិបតេយ្យសូមជម្រាបថាសមាជិកនៃសមាគមលើកតម្កើងលទ្ធិប្រជាធិបតេយ្យហ្នឹងមិនមែនមានតែជនជាតិខ្មែរទេសមាគមហ្នឹងគឺបង្កើតក្រោមច្បាប់បារាំងហើយមានអ្នកដែលជាអនិតខ្មែរយើងដែលទីចង់លើកតម្កើងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាដែរតាមអ្វីដែលគេធ្វើទៅបានក៏គេចូលជាសមាជិកគណៈបកចូលជាសមាជិកសមាគមនឹងដែរដូច្នេះខ្ញុំសូមជម្រាបបងប្អូនថាមិនអាចមាននរណាអាចបំបែកអ្នកប្រជាធិបតេយ្យដូចគ្នាអ្នកស្នេហាជាតិដូចគ្នាទេដូច្នេះខ្ញុំបាទគ្រាន់តែចង់បញ្ជាក់ឲ្យច្បាស់ជូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីនេះគ្មានពេលណាមួយដែលលោកសំរងស៊ីទៅចាប់ដៃជាមួយលោកហ៊ុនសែននៅពេលដែលលោកកឹមសុខាកំពុងជាប់ពន្ធនាគារទេបាទត្រូវតែដោះលែងលោកគឹមសុខាដោះលែងអ្នកទោសនយោបាយអ្នកទោសមនសិការទាំងអស់ដូច្នេះយើងមិនអាចទៅចោទចោទតាមតែចែកអីរឿងអីផ្សេងក្រៅពីរឿងដោះលែងអ្នកទោសនយោបាយជាមុនសិនបាទអរគុណដែលលោកសំរងស៊ីបានបកស្រាយអំពីចំណុចនេះចំណុចដទៃទៀតលោកសំរងស៊ីក្នុងន័យលោកថាជាកូនរបស់អតីតមន្ត្រីរាជការអ្នកដែលធ្វើការនៅក្នុងតាក់ទងនៅក្នុងបញ្ហានយោបាយនៃប្រទេសកម្ពុជាធ្លាប់ឪពុកលោកឪពុករបស់លោកសំរងស៊ីធ្លាប់ធ្វើការជាមួយនឹងសម្ដេចព្រះនរោត្តមសីហនុអីជាដើមដែលធ្លាប់ឆ្លងកាត់ប្រវត្តិសាស្ត្រកម្ពុជាកន្លងមកហើយជាមនុស្សដែលសាក់សីនៃប្រវត្តិសាស្ត្រមួយចំនួនថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកពីប្រវត្តិសាស្ត្រដែលលោកបានប្រកាសថាខ្លាចកុំឲ្យមានអ្វីដែលលោកកំពុងធ្វើពេលនេះគឺកុំឲ្យជន់ដានចាស់ជន់ដានចាស់នឹងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺថាចង់បញ្ជាកុំឲ្យអាមេរិកកាំងមកធ្វើបាបប្រទេសកម្ពុជាទម្លាក់គ្រាប់បែកនៃប្រទេសកម្ពុជាដោយពីសម័យឆ្នាំ6ផ្លាយ70ផ្លាយអីជាដើមតើលោកមានគិតមានទស្សនៈបែបណាដែរតើសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះថាជៀសវាងកុំឲ្យជន់ដានចាស់នេះយ៉ាងម៉េចទៅវិញទន្ទឹមនឹងលោកថាកុំឲ្យមានជន់ដានចាស់លោកក៏បានពន្យុះដល់យុវជនឬក៏ក្រមយុវជនស៊ីឈ្នួលបាតកម្មរបស់លោកនឹងឲ្យត្រៀមខ្លួនសម្រាប់ធ្វើបាតកម្មប្រឆាំងនឹងស្ថានទូតបរទេសប្រឆាំងនឹងអីជាដើមធ្វើទៅបែបទៅលោកមិនមានប្រសាសន៍ឲ្យចំថាជាស្ថានទូតរបស់អាមេរិកកាំងអីក៏ដោយចុះក៏ប៉ុន្តែក្នុងមួយរយៈពេលថ្មីថ្មីនេះលោកបានធ្វើការរិះគន់ឲ្យធ្វើដុតកំហឹងប្រជាពលរដ្ឋច្រើនណាស់ដើម្បីឲ្យងាកទៅចងកំហឹងជាមួយនឹងអាមេរិកកាំងតើលោកគិតថាអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះជាការបញ្ជាកុំឲ្យជន់ដានប្រវត្តិសាស្ត្រចាស់ដដែលឬមួយមានទស្សនៈយ៉ាងណាទៅវិញបាទក្នុងនាមលោកដែលធ្លាប់ពាក់ព័ន្ធហើយធ្លាប់បានធ្វើជាសិស្សក្នុងប្រវត្តិសាស្ត្រកន្លងមកនេះបាទសូមអញ្ជើញអ្វីដែលគេកំពុងតែធ្វើពេលនេះគឺការញុះញង់ការញុះញង់ដើម្បីបង្វែរអារម្មណ៍ប្រជារាស្ត្រពីគ្រោះថ្នាក់ពិតប្រាកដដែលយើងកំពុងតែប្រឈមមុខសម័យនេះគ្រោះថ្នាក់មិនមែនមកពីលោកសេរីមិនមែនមកពីអាមេរិកទេគ្រោះថ្នាក់គឺប្រទេសជិតខាងទេដែលគេប៉ុនប៉ងឥតឈប់ឈរលេបត្របាក់ទឹកដីយើង
ដែលគេជំរុញឲ្យខ្មែរឆ្លោះគ្នាឥតឈប់ឈរពីព្រោះខ្មែរឆ្លោះគ្នាខ្មែរខ្សោយខ្មែរទៅពឹងប្រទេសជិតខាងហើយពេលនោះប្រទេសជិតខាងគេមានឥទ្ធិពលណាគេមកជាតិស្រេចកិច្ចការយើងគេឲ្យកងទ័ពគេចូលមកវាយលុកវាយលុកចេញមុខឬមួយគេបញ្ចូលកម្លាំងគេចូលមកស្ងាត់ស្ងាត់ដូចនៅខេត្តមណ្ឌលគិរីរតនគិរីគេមានមូលដ្ឋានគេចូលមកហើយកម្លាំងបង្កប់គេនឹងនៅក្បែរយើងនឹងនឹងហើយដែលជាគ្រោះថ្នាក់ពិតប្រាកដហើយគ្រោះថ្នាក់មួយទៀតគឺអ្វីដែលប៉ុលពតបានធ្វើខ្ញុំឃើញថារបបលោកហ៊ុនសែនសព្វថ្ងៃនេះគឺកាន់តែធ្វើអ្វីនោះគឺកាន់តែដូចប៉ុលពតឡើងពីព្រោះទៅអែតជាមួយចិនកុម្មុយនីសសុំចងចាំមកយកប្រវត្តិសាស្ត្រយកមកនិយាយកុំឲ្យជន់ដែនជន់ដានគឺយើងមើលតើប៉ុលពតហ្នឹងគាត់ទៅអែតណាណាគាត់ទៅអោបណាណាគាត់ទៅអែតចិនអោបចិនហើយគាត់សម្លាប់ខ្មែររាប់លានអ្នកឥឡូវហ្នឹងលោកខុនសែនទៅអោបចិនទៅអែតចិនហើយគាត់មានគម្រោងធ្វើបាបខ្មែរធ្វើបាបប្រពន្ធហ្នឹងហើយប្រហែលចង់ធ្វើបាបថែមទៀតអញ្ចឹងហើយបានខ្ញុំមានក្តីបារម្ភអាមេរិកាំងមិនដែលលេបត្បាក់ទឹកដីយើងទេអាមេរិកាំងមិនដែលមកកាប់បំផ្លាញព្រៃឈើពីប្រទេសកម្ពុជាទេអាមេរិកាំងមិនដែលមកចញ្ជក់ឈាមកេងប្រវញ្ញញើសឈាមប្រទេសកម្ពុជាទេមិនដែលចញ្ជូនទ្រព្យសម្បត្តិខ្មែរយកទៅស្រុកគេទេអាមេរិកាំងមានតែផ្ដល់ជំនួយសង្គ្រាមចាប់អស់ហើយឥឡូវនេះសម័យនេះគឺអាមេរិកាំងលោកសេរីសហភាពអឺរ៉ុបប្រទេសជប៉ុនប្រទេសអូស្ត្រាលីគឺគេមានបំណងល្អគេជួយយើងដោយស្មោះជួយទាំងខាងសេដ្ឋកិច្ចជួយទាំងខាងពន្យល់លើកតម្កើងសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យអាមេរិកមិនមែនជាសត្រូវរបស់ប្រទេសកម្ពុជាទេសូមកុំលេងជាមួយភ្លើងលេងជាមួយភ្លើងដេញចោតអាមេរិកាំងនោះគឺខុសហើយត្រូវប្រុងប្រយ័ត្នចំពោះប្រទេសជិតខាងវិញបាត់ពិសោតគឺបាត់ពិសោតប៉ុលពតបាត់ពិសោតបាត់ពិសោតដែលប្រទេសកម្ពុជាបាត់បង់ទឹកដីដែលប្រទេសវៀតណាមបានលេបត្របាក់ជាច្រើននឹងហើយបាត់ពិសោតហើយគេសម្លាប់ខ្មែរយើងគេនៅបន្តសម្លាប់គេគ្រាន់តែមិនមែនសម្លាប់ដូចមុនសម្លាប់ឆៅសម្លាប់ឆាប់សម្លាប់តែម្ដងយកទៅវាយចោលភ្លាមទេគេសម្លាប់យើងបន្តិចម្ដងគេយកដីយើងគេឲ្យមេដឹកនាំប្រព្រឹត្តអំពើពុករលួយឲ្យស្រុកយើងហិនហោចអស់ព្រៃឈើឲ្យប្រជាពលរដ្ឋខ្មែរគ្មានការងារធ្វើនៅលើទឹកដីកំណើតរបស់យើងឃើញទេពលករខ្មែររាប់សែនចូលដល់លានអ្នកបង្ខំចិត្តទៅស៊ីឈ្នួលគេនៅប្រទេសថៃហើយពេលនោះជនជាតិបរទេសហូរចូលមកនៅលើទឹកដីប្រទេសកម្ពុជាពេលដែលជនជាតិខ្មែរត្រូវចាក់ចេញពីទឹកដីកំណើតរបស់យើងនឹងហើយជាវិធីសម្លាប់ជាតិយើងបន្តិចម្ដងនឹងហើយជាគ្រោះថ្នាក់ពិតប្រាកដនឹងហើយដែលខ្ញុំយល់ឃើញថាអ្នកណាដែលចូលដៃជាមួយបរទេសសម្លាប់ជាតិយើងបន្តិចម្ដងគឺជាជនក្បត់ជាតិមិនមែនអ្នកដែលគេលើកតម្កើងលទ្ធិប្រជាធិបតេយ្យតាមការដែលគេយើងយល់ឃើញពីសិទ្ធិមនុស្សដែលមានអង្គការទូទាំងពិភពលោកគេជំរុញឲ្យមានការយល់ដឹងពីសិទ្ធិមនុស្សអ្នកនោះមិនមែនជាអ្នកក្បត់ជាតិទេអ្នកនឹងក្បត់ជាតិពិតប្រាកដគឺអ្នកដែលកំពុងតែសហការជាមួយបរទេសហៅបរទេសចូលមកអន្តរាគមន៍នៅប្រទេសកម្ពុជាគ្រប់រូបភាពធ្វើឲ្យយើងប្រឈមមុខមហន្តរាយបើឲ្យគេ
បើមិនឲ្យគេនៅតែបន្តធ្វើអ្វីដែលគេបានធ្វើក្នុងរយៈពេល20 30ឆ្នាំកន្លងមកនេះបាទខ្ញុំបាទនៅចាំបានថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បបួលលោកសំរងស៊ីធ្វើដៃគ្នាហើយឈប់ឲ្យហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជាអាយ៉ងយួនហើយនៅពេលថ្មីថ្មីនេះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែរទៅជាចង្អុលទៅខាងមេគណៈបកប្រឆាំងថាជាអាយ៉ងបរទេសជាអាយ៉ងរបស់អាមេរិកជាពិសេសតើមកដល់ពេលនេះលោកសំរងស៊ីនៅតែគិតថាលោកហ៊ុនសែនជាអាយ៉ងយួនឬមួយក៏លោកប្រែចិត្តហើយចង់ហៅអីហៅទៅតើអ្នកណាដែលធ្វើអ្វីតាមបញ្ជារបស់គេរបស់បរទេសឬធ្វើអ្វីដើម្បីបំរើដឹងខ្លួនឬមិនដឹងខ្លួនដឹងខ្លួនហើយធ្វើជាមិនដឹងខ្លួនប៉ុន្តែអ្វីដែលខ្លួនកំពុងតែធ្វើហ្នឹងគឺបំរើផលប្រយោជន៍បរទេសអាហ្នឹងយើងហៅថាក្បត់ជាតិដែរដឹងខ្លួនឬមិនដឹងខ្លួនតែបើយើងធ្វើបែបហ្នឹងគឺហៅក្បត់ជាតិដែរពីព្រោះយើងបំភ្លេចបំផ្លាញផលប្រយោជន៍ជាតិយើងហើយយើងទៅបំរើបើមិនដោយផ្ទាល់គឺដោយប្រយោលយើងបំរើផលប្រយោជន៍បរទេសនឹងហៅថាក្បត់ជាតិហើយក្បត់ជាតិនឹងគឺយើងត្រូវតែយកនិយមន័យនឹងឲ្យច្បាស់ដូចជាកាត់ទឹកដីបើយើងកាត់ទឹកដីកំណើតទឹកដីមាតុភូមិរបស់យើងឲ្យទៅប្រទេសជិតខាងពីព្រោះមានតែប្រទេសជិតខាងដែលអាចលេបត្បាក់ទឹកដីយើងអានឹងគេហៅថាក្បត់ជាតិដែរបើយើងបំភ្លេចបំផ្លាញទ្រព្យសម្បត្តិជាតិយើងយកទ្រព្យសម្បត្តិជាតិទៅលក់ដូរតាមអ្វីដែលយើងនឹកឃើញដើម្បីបំរើផលប្រយោជន៍យើងគ្រួសារយើងបព្វពួកយើងជាតិយើងហិនហោចអានឹងគេហៅថាក្បត់ជាតិហើយហើយយើងធ្វើឲ្យប្រទេសយើងបាត់បង់ឯករាជ្យភាពធ្វើឲ្យប្រទេសយើងបាត់បង់អធិបតេយ្យភាពជាតិយើងមិនដឹកនាំប្រទេសតាមអ្វីដែលផលប្រយោជន៍ជាតិតម្រូវឲ្យធ្វើតែយើងធ្វើតាមអ្វីដែលបរទេសជំរុញឲ្យយើងធ្វើអានឹងហៅថាក្បត់ជាតិហើយដូច្នេះសូមបងប្អូនយកអ្វីឧទាហរណ៍ករណីដែលខ្ញុំលើកឡើងអបាញ់មិញនោះថាអ្នកណាក្បត់ជាតិឥឡូវហ្នឹងបាទឥឡូវខ្ញុំបាទចង់ងាកមករឿងដំណោះស្រាយវិញម្ដងពីនេះស្ថានភាពនៅប្រទេសកម្ពុជាកំពុងតែតែងខ្លាំងតាំងតែងគឺនេះជាលើកទី1ហើយដែលមានការចាត់ប្រធានរបស់គណៈបកដាក់ពន្ធនាគារហើយអាចប្រឈមមុខទៅនឹងការជាប់ពន្ធនាគារពី15ទៅ30ឆ្នាំអីជាដើមកន្លងមកប្រធានគណៈបកធ្លាប់តែនិរទេសខ្លួនដោយមានការគៀបសង្កត់ពីតុលាការមានការកោះហៅមានការតាមតាចង់ចាប់ខ្លួនដាក់ពន្ធនាគារអីជាដើមពីនេះគឺជាពេលដែលចាប់ដាក់ពន្ធនាគារតែម្ដងអង្គការសង្គមស៊ីវិលមួយចំនួនត្រូវទទួលរងការគំរាមកំហែងស្ថាប័នសារព័ត៌មានឯករាជ្យមួយចំនួនត្រូវទទួលការគំរាមកំហែងរហូតដល់តែបង្ខំចិត្តបិទទ្វារបសកម្មភាពអ្វីជាដើមហើយដំណោះស្រាយកន្លងមកដែលយើងធ្លាប់ឃើញនៅពេលដែលចិត្តបោះឆ្នោតអញ្ចឹងទៅគឺមានការលើកលែងពីព្រះមហាក្សត្រទៅហើយឲ្យមានតំណាងគណៈបកប្រឆាំងនៃគណៈបកប្រឆាំងនឹងអាចមានសិទ្ធិចូលរួមបោះឆ្នោតវិញដើម្បីបង្ក្រប់កិច្ចអីជាដើមក៏ប៉ុន្តែបើតាមមើលសភាពការពេលនេះគឺតឹងតែងណាស់ទោះក្បត់ជាតិដូចខ្ញុំបាទបានរៀបរាប់អញ្ចឹងពី15ទៅ30ឆ្នាំអាចប្រឈមមុខទៅនឹងដាក់ពន្ធនាគារហើយលោកសំរងស៊ីខ្លួនឯងទើបតែប្រកាសថាគ្មានពេលណាមួយលោកទៅចាប់ដៃជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែល
លោកកឹមសុខានៅជាប់ពន្ធនាគារនៅពេលដែលមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រឆាំងសង្គមស៊ីវិលសកម្មជនការពារសិទ្ធិមនុស្សកំពុងជាប់ពន្ធនាគារអីជាដើមគ្មានពេលណាមួយដែលលោកចរចាទេជាដំណោះស្រាយវិញបើសិនជាមិនទទួលយកបាននៅអ្វីដំណោះស្រាយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ធ្វើកន្លងមកទេតើសេណារីយ៉ូអ្វីខ្លះដែលអាចស្ដារស្ថានភាពបាននៅពេលនេះដែលលោកសំរងស៊ីមើលឃើញមានសេណារីយ៉ូ1 2 3ឯណាខ្លះដែលលោកគិតថាអាចស្ដារស្ថានភាពបានបាទខ្ញុំថាសេណារីយ៉ូដែលត្រូវយកមកអនុវត្តគឺសេណារីយ៉ូដោយកាលពេលក្រោយពីរដ្ឋប្រហារកាលពីឆ្នាំ1997មានរដ្ឋប្រហារយោធាមួយបាទហើយទីនោះគណៈបកក្រៅរដ្ឋាភិបាលគឺខ្ចាត់ខ្ចាយគណៈបកដែលហ៊ានជំទាស់ជាមួយគណៈបកកាន់អំណាចលោកហ៊ុនសែនគឺខ្ចាត់ខ្ចាយគេសម្លាប់មេតបព្រះអង្គចាស់រាមរិទ្ធបានភៀសខ្លួនទៅប្រទេសថៃខ្លួនខ្ញុំសំរងស៊ីក៏ត្រូវគេចខ្លួនទៅប្រទេសថៃហៅថារដ្ឋប្រហារពីព្រោះយន្តការប្រជាធិបតេយ្យត្រូវគេភ្ជួរទីឈប់អនុវត្តហើយសិទ្ធិសេរីភាពជាមូលដ្ឋានដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញគឺត្រូវគេភ្ជួរទីឈប់អនុវត្តហើយពេលនោះមានអន្តរាគមពីអន្តរជាតិយ៉ាងខ្លាំងអង្គការសហជីវជាតិខ្ញុំចាំចាត់តំណាងឲ្យលោកមេរត្រាមកចរចាមកផ្សះផ្សាពីព្រោះគេថាគេមិនទទួលយកបានទេជារដ្ឋប្រហារយោធាលោកមេរត្រាបានទៅទីក្រុងបាងកកបានទៅជួបអង្គចាស់រណរិទ្ធហើយជួបខ្ញុំសំរងស៊ីហើយធានាថាឲ្យមកចូលរួមក្នុងការបោះឆ្នោតឆ្នាំ1998ក្រោយមួយឆ្នាំក្រោយរដ្ឋប្រហារយោធាឥឡូវនេះនៅឆ្នាំ2017នេះគឺមានរដ្ឋប្រហារមួយទៀតមិនមែនរដ្ឋប្រហារយោធាទេគឺរដ្ឋប្រហារធម្មនុញ្ញគឺជាន់ឈ្លីរដ្ឋធម្មនុញ្ញស្ថាប័នទាំងប៉ុន្មានដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនោះឈប់ដំណើរការក្នុងស្មារតីដែលមានកំណត់នៅក្នុងរដ្ឋធម្មនុញ្ញនៅក្នុងច្បាប់ដូច្នេះអ្វីដែលគេធ្វើនេះជារដ្ឋប្រហារមួយទៀតស្ថានភាពឥឡូវនេះគឺធ្ងន់ធ្ងរមែនទែនមិនខុសពីរដ្ឋប្រហារយោធាកាល20ឆ្នាំមុនទេអញ្ចឹងស្ថានភាពដ៏ធ្ងន់ធ្ងរបែបនេះតម្រូវឲ្យមានដំណោះស្រាយដូចកាលពីឆ្នាំ1900ចុងឆ្នាំ1997ដើមឆ្នាំ1998ត្រូវតែមានអន្តរាគមន៍ពីអន្តរជាតិពីព្រោះឥឡូវនេះគេចាប់អារម្មណ៍ហើយពីមុនបើថាលោកហ៊ុនសែនធ្វើល្មមល្មមសើសើទេគេមិនសូវចាប់អារម្មណ៍ទេប៉ុន្តែឥឡូវនេះវាចូលដល់ដំណាក់កាលមួយដែលគេមិនអាចនៅស្ងៀមបានទេដូចបោះអញ្ចឹងត្រាំលេខបានបាទត្រាំលេខបានដល់ដំណាក់កាលត្រាំលេខបានត្រាំលេខបានហើយដូច្នេះដំណោះស្រាយនឹងអាចឲ្យមានការឈឺចាប់បន្តិចប៉ុន្តែសុខចិត្តឈឺមួយរយៈពេលខ្លីទៅដើម្បីព្យាបាលស្ថានភាពដូចបោះអញ្ចឹងបើបោះនឹងវាហើមទៅយើងកាន់តែឈឺប៉ុន្តែបើយើងមិនវះយើងមិនធ្វើឲ្យបោះនឹងធ្លាយទេអាចជំងឺយើងអាការឈឺចាប់របស់យើងវានៅយូរវានៅរ៉ាំរ៉ៃសុខចិត្តវះបោះនឹងឲ្យវាបោះនឹងវាធ្លាយទៅយើងឈឺមួយរយៈពេលប៉ុន្តែយើងនឹងជាសះស្បើយជារៀងរហូតឥឡូវនឹងត្រូវវះបោះមួយវះបោះនឹងបោះនឹងឈ្មោះហ៊ុនសែនត្រូវតែដោះស្រាយធ្វើម៉េចឲ្យបោះនឹងវាធ្លាយកុំឲ្យវាធ្វើឲ្យប្រជារាស្ត្រឈឺចាប់
ជារៀងរហូតរាប់ឆ្នាំរាប់សិបឆ្នាំយើងមិនអាចទទួលយកបានទេហើយបរទេសអន្តរជាតិដែលគេគ្រប់គ្រងឲ្យប្រទេសយើងមានលទ្ធិប្រជាធិបតេយ្យគេថាឥឡូវអស់សង្ឃឹមហើយលទ្ធិប្រជាធិបតេយ្យត្រូវតែចូលមករៀបចំអន្តរាគមឲ្យខ្លាំងក្លាដូចក្រោយពីរដ្ឋប្រហារឆ្នាំ1997ឥឡូវនឹងរដ្ឋប្រហារឆ្នាំ2017នេះគឺតម្រូវឲ្យអន្តរជាតិចូលមកអន្តរាគមតាមរូបភាពណាមួយគេកំពុងតែជជែកគ្នាដើម្បីធ្វើម៉េចឲ្យរដ្ឋាភិបាលប្រតីនឹងរស់ឡើងវិញបាទអាដាមអាដាមមិនគិតថាសហគមន៍អន្តរជាតិធុញទេបន្តិចតិចងាកមកត្រឡប់ដោះស្រាយបញ្ហាកម្ពុជាបន្តិចតិចដោះត្រឡប់មកដោះស្រាយកម្ពុជាដដែលដដែលមានច្រើនដោះណា20ឆ្នាំត្រឡប់មកក្រោយពីរដ្ឋប្រហារឆ្នាំ1997អត់មានដោះណាដោះធ្វើតែបន្តិចបន្តិចវាអត់បានការតែឥឡូវដល់ស្ថានភាពវាតានតឹងដល់កម្រិតហ្នឹងបានគេចាប់អារម្មណ៍ថាឥឡូវនេះវាហួសហើយហួសហេតុហើយมันត្រូវបណ្ដោយឲ្យអ្នកកាន់អំណាចនៅស្រុកខ្មែរធ្វើអីបានតាមចិត្តទេបើអញ្ចឹងវាអន្តរាយមិនមែនអន្តរាយដល់ប្រទេសកម្ពុជាទេវាអន្តរាយវាគ្រោះថ្នាក់ដល់តំបន់នឹងទាំងមូលពីព្រោះវាផ្ទុយស្រឡះអ្វីដែលគេរៀបចំក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីគឺចង់ឲ្យប្រទេសកម្ពុជានឹងអធិក្រិតឥឡូវនេះយើងបាត់បង់ភាពអធិក្រិតហើយយើងទៅអើទៅអោបទៅឲ្យមហាអំណាចមួយគេបញ្ជាឲ្យយើងធ្វើតាមចិត្តឲ្យគេឲ្យប្រទេសកម្ពុជានឹងគឺឲ្យមានអធិបតេយ្យភាពជាតិឲ្យមានឯករាជ្យភាពប៉ុន្តែឥឡូវនេះឃើញបាត់បង់ឯករាជ្យភាពជាតិហើយពីព្រោះយើងឈប់បម្រើប្រយោជន៍ប្រទេសជាតិយើងហើយយើងទៅបម្រើផលប្រយោជន៍បរទេសពីព្រោះបរទេសហ្នឹងគេអាចការពារអ្នកកាន់អំណាចសប្តាហ៍ដូចនេះអ្នកកាន់អំណាចសប្តាហ៍ហ្នឹងគឺធ្វើអីក៏ធ្វើដែរឲ្យតែបរទេសមកការពារផលប្រយោជន៍ខ្លួនឲ្យខ្លួនបានកាន់អំណាចតទៅទៀតដោយពលពតអញ្ចឹងពលពតសម្រាប់រាជខ្មែររាប់លានអ្នកគេស្អប់ខ្ពើមពលពតទាំងអស់គ្នាប៉ុន្តែពលពតបានទៅអែបជាមួយចិនឲ្យចិនមកការពារពលពតដើម្បីឲ្យពលពតហ្នឹងធ្វើបាបប្រជារាស្ត្រខ្មែរតាមចិត្តអាហ្នឹងសម័យពលពតគេពេលនោះគេធ្វើឲ្យគេព្រួយបារម្ភអាហ្នឹងជាគិតយ៉ាងម៉េចព្រោះវាមិនដែលឃើញតែឥឡូវធ្លាប់ស្គាល់ពលពតហើយកុំឲ្យមានពលពតទី2ទោះតែសហគមន៍អន្តរជាតិចាត់វិធានការសំស្របដើម្បីធ្វើម៉េចជួយប្រជារាស្ត្រខ្មែរឲ្យទាន់ពេលវេលាបាទខ្ញុំបាទសូមអរគុណលោកសំរងស៊ីដែលបានផ្ដល់បទសម្ភាសជាមួយខ្ញុំបាទពីប្រទេស Nouvelle Zealand អរគុណជម្រាបលាបាទបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជុនច័ន្ទបុតព្រមទាំងក្រុមការងារទាំងអស់សូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី
។